Bạnអ្នកមិនចង់ download app Telegram ទេអញ្ចឹងអ្នកអាចប្រើ web Telegram ជំនួសបានស្វាគមន៍មកកាន់ CA Sharing សម្រាប់អ្នកដែលប្រើ Telegram ភាគច្រើនគឺដឹងហើយថាដើម្បីប្រើប្រាស់កម្មវិធី Telegram បានគឺត្រូវ download app វាជាមុនសិនមិនថាលើទូរស័ព្ទដៃក៏ដូចជានៅលើ computer ប៉ុន្តែមានដឹងថាយើងអាចប្រើប្រាស់ Telegram នឹងនៅលើ Telegram web បានដែរពិសេសគឺនៅលើ computer ដែលយើងអត់ចង់ download app ច្រើនញ៉ៃៗដូចនេះតោះទៅមើលការប្រើប្រាស់ Telegram web ជាមួយខ្ញុំដូចនេះដើម្បីអាចចូលទៅកាន់ Telegram web បានយើងចូលទៅកាន់ Google Chrome ហើយ search នៅពាក្យថា Telegram web រួចយើងនឹងឃើញ link របស់វាហើយដែលមានឈ្មោះថា Telegram web ហ្នឹងហើយយើងចុចទៅលើហ្នឹងទៅវានឹង show យើងនេះដូចជាការដែលយើង download app Telegram នៅលើកុំព្យូទ័ររបស់យើងដែរដែលវាមានបង្ហាញនៅ login by QR code ហើយនិង login by phone number ដូចនេះការ login នេះគឺយើងត្រូវបើយើងមាន account Telegram នៅក្នុងទូរស័ព្ទដៃរបស់យើងហើយបើយើងមានក្នុងទូរស័ព្ទដៃហើយជំរើសដែលងាយស្រួលហ្នឹងគឺយើង login by QR code ទៅតែបើយើងចង់តាមទូរស័ព្ទដៃនេះយើងចុចត្រង់ login by phone number ទៅវាបង្ហាញឲ្យយើងនឹងបញ្ចូលលេខទូរស័ព្ទរបស់យើងទៅតែសម្រាប់ខ្ញុំនៅបង្ហាញជាមួយនឹងការ login by QR code នេះអញ្ចឹង login by QR code គឺទី1វាឲ្យយើងបើក Telegram នៅលើ phone number របស់យើងរួចចូលទៅកាន់ setting ទៅកាន់ device ហើយ link desktop device អញ្ចឹងយើងចូលតាមវានៅលើទូរស័ព្ទដៃទៅបន្ទាប់ពីចូលហើយនេះដូចខ្ញុំបង្ហាញអញ្ចឹងបន្ទាប់ពី scan ហើយវាឃើញបែបនេះដោយសារតែ Telegram របស់ខ្ញុំគឺបាននៅធ្វើនៅការចាក់សោ2តង់ two step verify ហ្នឹងដែលខ្ញុំបានធ្វើវីដេអូការបង្ហាញនៅការការពារ Telegram ពីការលួចហ្នឹងការចាក់សោ2តង់ហ្នឹងអ្នកនរគ្នាបើចង់ដឹងត្រង់ចំណុចហ្នឹងអាចទៅរកមើលនៅវីដេអូចាស់របស់ខ្ញុំបានតមកទៀតខ្ញុំបញ្ចូលនៅ password អញ្ចឹងអាការចាក់សោ2តង់ហ្នឹងក៏វាជួយដែរបើអ្នកបើសិនជាមាននរណាម្នាក់លួចចូល Telegram យើងផ្ដេសផ្ដាសអញ្ចឹងបើគេអត់មាន password ហ្នឹងក៏គេមិនអាចចូលបានងាយបានដែរអញ្ចឹងបន្ទាប់ពីខ្ញុំបញ្ចូល password ហ្នឹងហើយខ្ញុំចុចនេះទៅនេះវានឹងចូលទៅកាន់ account Telegram របស់ខ្ញុំមួយហើយត្រង់នេះក៏មានដែរវាបង្ហាញកន្លែង save password នេះកន្លែង save password នេះបើយើងចុច save អញ្ចឹងនៅពេលដែលយើងចូលទៅកាន់ link Telegram web ម្ដងទៀតគឺយើងនឹងចូលមកកាន់ account Telegram ហ្នឹងហ្មងយើងអត់តម្រូវឲ្យការ scan account Telegram ចូលម្ដងទៀតទេប៉ុន្តែបើសិនជាអ្នកនរគ្នាអត់ចង់ save ទេយើងមិន save ទេយើងចុច never ទៅអូខេនេះគឺ account ខ្ញុំដែល scan ចូលបានហ្នឹងតែបន្ទាប់ពីចូលបានហើយខ្ញុំថយក្រោយបន្តិចបង្ហាញនៅត្រង់នេះគឺជា app Telegram របស់ខ្ញុំដែលខ្ញុំបាន download អញ្ចឹងគឺយើងមានរូប icon របស់វាហ្នឹងនៅលើ desktop ទាំង desktop ហើយចុះចំពោះ Telegram web វិញបើយើងចង់ឲ្យមាន icon link ហ្នឹងនៅលើ desktop វិញយើងធ្វើមិនអញ្ចឹងចូលទៅកន្លែង web ដដែលសិនមកអ្នកនរគ្នាឃើញនេះកន្លែង link វាហ្នឹង link ខាងលើហ្នឹង copy វាទៅ copy ហើយយើងត្រឡប់មកកន្លែង desktop យើងវិញរួចយើងmouse ស្ដាំជ្រើសរើសត្រង់ពាក្យថា new នៅត្រង់ new យើងជ្រើសរើសត្រង់ shortcut ចុចកន្លែង shortcut ហ្នឹងទៅហើយយើងផាសនៅ link ដែលយើងបាន copy នៅលើហ្នឹងមកចុចនេះអូខេកន្លែងនេះគឺឈ្មោះ shortcut ហ្នឹងយើងដាក់ឈ្មោះឲ្យគេអញ្ចឹងខ្ញុំដាក់ Telegram តបពីចុចហើយនេះវាបង្ហាញហើយនេះ Telegram ដោយសារតែនេះគឺយើងវាជា website ឯងចឹងពេលដែលយើងដាក់វាជា icon គឺវាជាប់នៅរូបហ្នឹងហើយតែយើងបានដាក់ឈ្មោះវា Telegram ដើម្បីសម្គាល់ថាវាគឺជា Telegram web របស់យើងអូខេខ្ញុំចុចចូលសាកល្បងចុចមក load ប្រកាសជាឆ្ងល់ហើយថាម៉េចបានជា load ឲ្យការ login ម្ដងទៀតអញ្ចឹង login ម្ដងទៀតនេះដោយសារតែត្រង់ចំណុច
ដែលត្រង់ពេល login បានហើយហ្នឹងវាមិនមានត្រង់បង្ហាញយើងថាតើយើងហ្នឹងចង់ share password នឹងអត់ចឹងបើអ្នកនរគ្នាចុច share ពេលដែលចុចចូលត្រង់ link ហ្នឹងម្ដងទៀតគឺវាអត់មានបង្ហាញត្រង់នេះទេតែបើអ្នកនរគ្នាអត់ចុច share ទេពេលដែលចុច link ម្ដងទៀតគឺវាត្រូវឲ្យយើង log in ម្ដងទៀតចឹងការចុច share ហើយនឹងអត់ចុច share ហ្នឹងវាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាខុសគ្នាដែរបើយើងចុច share យើងចុចចូលលើក្រោយគឺចូលទៅ account យើងហ្មងអត់ត្រូវការចុចញញ៉ាយទៀតទេប៉ុន្តែគុណវិបត្តិរបស់វាឧទាហរណ៍ថាបើមានអ្នកផ្សេងអីគេលួចប្រើកុំព្យូទ័ររបស់យើងហើយគេចុចទៅលើ website Telegram របស់យើងណាគឺគេឃើញ account របស់យើងហ្មងចំណែកឯបើយើងអត់ចុច share វិញអត់ចុច share គឺពេលដែលយើងចុចចូលម្ដងគឺយើងត្រូវ log in ដដែលហ្នឹងឯងចឹងវាគុណសម្បត្តិគុណវិបត្តិខុសគ្នាវាស្ថិតនៅលើយើងអ្នកប្រើប្រាស់ឯតែយើងចង់បានបែបម៉េចអូខេអញ្ចឹងការប្រើប្រាស់ Telegram នៅលើ Telegram web របស់ខ្ញុំបានបង្ហាញនេះគឺចប់ត្រឹមអរគុណដែលបានទស្សនាបើសិនជាមានមតិឬក៏ចម្ងល់អាច comment នៅក្រោមវីដេអូនេះបានហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់កុំភ្លេចជួយចុច like ក៏ដូចជា subscribe ឲ្យ channel ខ្ញុំមួយផងអរគុណជម្រាបលា